Listerine Power to your mouth អលោកលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីឥឡូវនេះលោកអ្នកកំពុងតាមដានទស្សនាកម្មវិធីល្បែងជ្រែកចិញ្ចាំងកណ្ដាប់ដៃមហិមាទឹកនេះជាទឹកទី4ទឹកផ្ដាច់ព្រាត់ហើយមិនដឹងថាក្រុមខៀវសម្រាប់ចិត្តយ៉ាងណាទេឡើងទៅប្រឈមនឹងកណ្ដាប់ដៃមហិមាដោយខ្លួនឯងឬក៏បោះបង់សិទ្ធិនេះមកឲ្យក្រុមក្រហមលេងនៅខ្លួនឯងវិជាគុណហាត់ច្បាស់ហាស់ច្បាស់ហើយចាញ់វាដូចជាអន់ពេកចាំមើលបាទចាំមើលបាទអាយ៉ាគេមានក្បាច់ពិសេសរបស់គេអើខ្ញុំសុំសួរលីសាហាវៃគ្នាហាត់អីក៏ទបៀតមកដុំហ្នឹងឯងថាបើគេគោះជាងយើងយើងមិនទុនជាងគោះវៃគេបាទយើងសុទ្ធខាងក្រោមអូអូចុះសុទ្ធក្រោមគេសាច់បាពោះក្បាច់ខ្លាំងរបស់លីសាគឺថាលីសាគឺថាសុទ្ធក្រោមហ្មងណាបាទអូលីសាគាត់ក្បាច់គ្រូគាត់បង្ហាត់ដូចចឹងគាត់ខ្លាចគេខ្ពស់ជាងគេក្រសេអូក្រសេបាទខ្លាចគេក្រសេណាបាទឥឡូវសម្រាប់ហើយបាទហ៊ីវលេងខ្លួនឯងសម្រាប់បាទលេងខ្លួនឯងបាទបាទឥឡូវត្រៀមហើយដាក់ទឹក3សូមទៅកាន់ទីតាំងបាទលោកលោកស្រីនិងកញ្ញាដែលគាំទ្រកម្មវិធីលបែងជ្រែកចិញ្ចាំងកណ្ដាប់ដៃមហិមាជាទីរាប់អានជើងខ្លាំងសម្រាប់សប្តាហ៍នេះគឺបានឡើងមកដល់សាយវារបស់យើងហើយមិនដឹងថាខ្សែក្រវ៉ាត់សម្រាប់រីត្រីនេះបានទៅគាត់ដោយបំណងឬក៏បានទៅក្រុមកំហំដែលឈរមើលដោយមិនបាច់ប្រឹងហ៎ឥឡូវត្រៀមហើយបាទសំណួររបស់យើងមាននៅលើអេក្រង់10វិនាទីសូមឆ្លើយឲ្យបានត្រៀមហើយលោកគុណបាទបងច្បាស់ហើយបាទសូមបង្ហាញសំណួរសំណួរតើចំការកាហ្វេដែលធំជាងគេស្ថិតនៅប្រទេសណាកប្រេស៊ីលប្រេស៊ីលខឡាវឬក៏កាណាដាកាហ្វេកាហ្វេឡាវខឡាវប្រេស៊ីលឡាវឡាវចេះដែរ10វិនាទីអូខេ10វិនាទីបាទសូមខ្ញុំយកប្រទេសឡាវប្រទេសឡាវដល់មកអូខេបាទដល់មកអូខេបាទប្រិយមិត្តទាំងអស់គ្នាជាទីរាប់អានចម្លើយរបស់ក្រុមខៀវរើសយកប្រទេសដែលមានចម្ការកាហ្វេធំជាងគេលើពិភពលោកនេះគឺប្រទេសឡាវខ្ញុំក៏អត់ដឹងច្បាស់ដែររវាងឡាវប្រេស៊ីលហើយនិងកាណាដាឥឡូវនេះសូមបង្ហាញអ្នកកាត់សេចក្តីដ៏សំខាន់របស់យើងសូមបង្ហាញកណ្ដាប់ដៃមហិមាដើម្បីធ្វើការកាត់សេចក្តីលីសាស្អាតអត់អូស្អាតអូស្អាតកណ្ដាប់ដៃមហិមាសូមធ្វើការកាត់សេចក្តីគៀវគឺពិតជាក្លាហានមែនឈ្នះពិន្ទុហើយហ៊ានចូលលេខខ្លួនឯងទៀតសំណួរសួរថាតើចំការកាហ្វេដែលធំជាងគេនៅលើពិភពលោកស្ថិតនៅក្នុងប្រទេសណាចម្លើយដែលត្រឹមត្រូវគឺនៅប្រេស៊ីលទេមិនមែនប្រទេសឡាវឡើយដូច្នេះកំដាប់ដៃយើងក៏ដាល់តែម្ដងធ្លាក់ទឹកទាំង3អញ្ចឹងចូលរួមសោកស្ដាយមីស្ទ័រថមលីសានិងលោកសុគមជួបគ្នាលើក្រោយទៀតណាបាទលោកលោកស្រីនៅនេះកញ្ញាឃើញថាក្រុមខៀវបានរើសចម្លើយតែត្រឹមត្រូវហើយដំបូងក៏ប៉ុន្តែអត់ច្បាស់ធ្វើការផ្លាស់ប្ដូរវិញគឺលទ្ធផលយ៉ាងនេះបាទការប៉ាទើសំណាងគឺបានមកដល់ហើយរើសត្រូវហើយប៉ុន្តែចុងក្រោយបែរជាប្ដូរចិត្តខំទៀតក្នុងតែម្ដងអឺយកលុយឡើងស្រួលចេញទៅគ្នាប៉ាវកូកាមកំប៉ុងទៅខ្ញុំទឹកអំពៅ3ថងបន្ទាប់ពីឆ
ลองกัดนึก